ខ្ញុំបាទស៊ីមន្ទូពីទូទូអនឡាញជាអឹមតារីគួរគឺជាម្សៅលាបខ្លួនទីរក់នឹងកំចាត់គ្រោះក្នុងតម្រងនោមជាដើម ខ្ញុំបាទស៊ីមន្ទូពីទូទូអនឡាញជាអឹមតារីគួរគឺជាម្សៅលាបខ្លួនទីរក់នឹងកូម៉ា